បាទសូមលំអរកាយគ្រប់និងជម្រាបសួរទូរទស្សនិកជនបងប្អូនប្រជាពលរដ្ឋខ្មែរនៅគ្រប់ទីកន្លែងទាំងអស់បាទខ្ញុំសូមបញ្ជាក់ថាគណៈនេះវេលាម៉ោងនេះខ្ញុំបាទកំពុងនឹងធ្វើការផ្សាយផ្ទាល់ពីគេថាផ្សារទំនើបរបស់មីយ៉ាន់ម៉ាមួយកន្លែងនៅក្នុងក្រុងមែនដាឡាហើយកន្លែងដែលកំពុងផ្សាយនេះគឺជាកន្លែងដែលគេលក់ត្បូងលក់ពេជ្របាទលក់ត្បូងលក់ពេជ្រនៅទីនេះហើយយើងឃើញថាមានការច្នៃត្បូងច្នៃអីច្រើនហើយសារប្រទេសមីយ៉ាន់ម៉ាក៏មិនមែនត្រឹមតែជាប្រទេសដែលបន្សល់ប្រាសាទបន្សល់សម្បត្តិទីអារាមផ្សេងផ្សេងដែលផ្សារភ្ជាប់ជាមួយនឹងព្រះពុទ្ធសាសនាសម្បូរមាសនោះទេត្បូងនេះក៏សម្បូរដែរមានការកែច្នៃត្បូងពេជ្រត្បូងស្អាតស្អាតទូទស្សនិកជនដូចយើងមានត្បូងបៃលិនត្បូងរតនការីត្បូងអីចឹងហើយគេនេះក៏មានត្បូងដែរហើយឃើញហើយមានកែវអីផ្សេងផ្សេងថ្មកែវអីហ្នឹងគេយកមកច្នៃធ្វើជាកងដៃកងអីហ្នឹងបាទហើយនេះមានកវលមានអីត្បូងល្អល្អច្រើនណាស់ហើយតម្លៃគឺមានថោកមានថ្លៃទៅតាមប្រភេទតាមអីហ្នឹងដែរតាមការកែច្នៃអីហ្នឹងដែរទូទស្សនិកជនអញ្ចឹងទេគឺថាដើម្បីជាការផ្សព្វផ្សាយកន្លែងគ្រឿងអលង្ការត្បូងគេហ្នឹងគឺថាក្រុមអ្នកដែលនាំអ្នកព័ត៌មាននាំអ្នករកស៊ីលើខ្សែទេសចរហ្នឹងមកបង្ហាញបាទអញ្ចឹងបងប្អូនអ្នកគេអ្នករស់ស៊ីមាសរស់ស៊ីត្បូងពេជ្រអីប្រហែលក៏គេធ្លាប់មានតំណែងតំណងអីរស់ស៊ីពីនេះដែរទៅហើយបាទមើលទៅមានត្បូងច្រើនហើយមានការរចនាស្អាតស្អាតច្រើនបាទបាទនេះសត្បូងស្អាតស្អាតណាស់បាទអញ្ចឹងនៅខ្មែរយើងក៏មានដែរបាទស្អាតស្អាតណាស់ត្បូងអ្នកមានលុយគឺមិនលំបាកទេរឿងគ្រឿងក្រៅគ្រឿងអលង្ការតាំងលម្អខ្លួនប្រាណនេះនៅខ្មែរយើងក៏មានច្រើនដែរបាទហើយអ្នកដែលគាត់មានលទ្ធភាពគាត់រស់ស៊ីមានបានសល់លុយគាត់ចង់តុបតែងលម្អក៏មិនពិបាកនឹងរកប៉ុន្តែយើងនៅមីយ៉ាន់ម៉ានេះក៏ឃើញថាមានច្រើន
ហើយដោយឡែកតម្លៃខ្ញុំមិនអាចប្រៀបធៀបគ្នាបានព្រោះថាមិនសូវជាបានដឹងហាងឆេងគ្រឿងពេជ្រគ្រឿងត្បូងអីនេះទេបាទព្រោះមិនសូវដែលបានសិក្សាស្វែងយល់អំពីតម្លៃហ្នឹងហើយលុយទិញពាក់ក៏មិនសូវជាមានអញ្ចឹងទេមិនបានដឹងដែរទេបាទអំពីរឿងហាងឆេងគ្រឿងត្បូងគ្រឿងពេជ្រអីនេះបាទគ្រាន់តែថាមកដល់ហើយក៏ចង់ផ្សាយជូនទូទស្សនិកជនបងប្អូនជាពលរដ្ឋខ្មែរយើងបានឃើញជាពិសេសអ្នករស់ស៊ីគ្រឿងត្បូងគ្រឿងពេជ្រនេះក្រែងថាគាត់មិនអ្នកខ្លះអ្នកគេរស់ស៊ីវិស័យនេះគេប្រកាសជាដឹងហើយបាទប៉ុន្តែលោកឯងមានអ្នកអត់ដឹងហើយចង់រស់ស៊ីអីចាប់ដៃអីចង់មើលលោកឯងដឹងថាត្បូងនៅមីយ៉ាន់ម៉ាអីមានច្រើនលោកឯងចង់ផ្សារភ្ជាប់គ្នាដើម្បីរស់ស៊ីអីលោកឯងអាចមកមើលនៅមែនដាឡានេះបានបាទហើយនេះសិតតែជាគ្រឿងត្បូងគុជថ្មគុជថ្មអីយើងហៅថ្មគុជថ្មអីហ្នឹងបាទនេះគេមានកាយឆ្នៃធ្វើជាកងដៃជាខ្សែកបាទនិយាយទៅពេលយើងនៅពីចង្ងាយនោះលើតមីយ៉ាន់ម៉ាយើងថាមីយ៉ាន់ម៉ាហ្នឹងដូចជាប្រទេសក្រយ៉ាប់យ៉ឺនប៉ុន្តែពេលយើងមកមើលមែនតែនទៅស្ថានភាពមិនលំបាកប៉ុន្មានដែរទេបាទនិយាយអំពីប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធការអភិវឌ្ឍសេដ្ឋកិច្ចអីមើលទៅมันធម្មតាដែរទេបាទហើយជាពិសេសគឺថាគេដូចមាសដូចអីនេះដូចជាសវោដែរគ្រឿងក្រៅកាយឆ្នៃត្បូងពេជ្រអីនេះនេះមកដល់កន្លែងនេះបានភ្លឺភ្នែកបាទត្បូងល្អល្អស្អាតស្អាតមើលបាទត្បូងមានបតោងខ្សែកមានចិញ្ចៀន Yeah you pay if you pay I buy yeah okay I pay in cash បាទMay I know what, how much this one, yeah? Lai yung sua ta lai kế, yeah? Sua mơ thật tao chăng đăng bọc kế môi bổ mán, yung chăng đăng ta lai kế tích mơ. Ta thay ọt bà tao xài co này. Bà, ta bông khơi xa đó bà, ta bông bùa xoay và chlọc xa bên tên. Miền tăng chìa bà tao xài co này, chìa bà tao xài co. Wow, 12,000. Mẹ mà mà nế?យ៉ាចង់2ដន្ដប់ម៉ឺនបាទ2ដន្ដប់ម៉ឺនចាត់2ដន្ដប់ម៉ឺនចាត់នេះវាចូលចិត្ត100ដុល្លារបាទ100ដុល្លារ5ដន្ដប់ម៉ឺនចាត់បាទអញ្ចឹងបតោងខ្សែកនេះមួយគឺចិត្ត100ដុល្លារបាទចិត្ត100ដុល្លារប៉ុន្តែមើលទៅឃើញស្អាត sorry អាចសូអូខេ thank you យ៉ាបាទគាត់តែឃើញយើងមើលគេទាញខ្ចប់ឲ្យបាទចៃដនអីអ្នកឡាយនេះអត់មានលុយបាទអធិស្ឋានគេបាទមិញយើងគ្រាន់តែចង់ដឹងតម្លៃអញ្ចឹងបតោងដែលតូចមួយមិញហ្នឹងគេថាចិត100ដុល្លារទូទស្សនិកជនបាទចិត100ដុល្លារប៉ុន្តែបតោងឃើញស្អាតណាស់បាទអញ្ចឹងបងប្អូនអ្នកដែលមានលុយអីមកប៉ុន្តែខ្ញុំមិនដឹងទេមិនដឹងថាតម្លៃរវាងស្រុកខ្មែរយើងហើយនឹងនៅឯណេះមានការខុសគ្នាអីយ៉ាងម៉េចក៏មិនបានជ្រាបច្បាស់ដែរបាទអញ្ចឹងបងប្អូនដែលធ្លាប់និយមប្រើប្រាស់ពេជ្រអាចជួយបង្ហាញបានទេថាតើតម្លៃមិញឃើញបតោងពោស្វាយមិញគេថាតូចដែរទេចិត100ដុល្លារបាទចិត100ដុល្លារបាទនេះក៏មានឈើច្រើនដែរឈើគេកែច្នៃជាគ្រឿងសង្ហារឹមជាគ្រឿងតុបតែងលម្អក្នុងផ្ទះអីបាទមានច្រើនដែរបាទ
បាទឥឡូវនេះបានបង្ហាញរូបភាពប៉ុណ្ណឹងហើយគេប្រហែលជាចប់ហើយកន្លែងមើលផ្សារហ្នឹងបាទអញ្ចឹងឃើញថាកន្លែងនេះជាកន្លែងឆ្នៃគ្រឿងអលង្ការធ្វើពីត្បូងថ្លើមថ្មអីផ្សេងផ្សេងមានមាសមានអីចឹងដែរបាទហើយពេជ្រហើយត្បូងគឺថាពណ៌ស្អាតស្អាតណាស់បាទអញ្ចឹងបងប្អូនបងប្អូនជាប្រវត្តិខ្មែរយើងដែលមកលេងមីយ៉ាន់ម៉ាហើយចង់ទិញត្បូងទិញពេជ្រអីលោកឯងថាមើលទៅប្រៀបធៀបធូរថ្លៃជាងខ្មែរអីខ្ញុំមិនដឹងទេបាទគាត់ទៅបង្ហាញឲ្យឃើញថាមានត្បូងមានពេជ្រល្អល្អច្រើនមានត្បូងមានពេជ្រល្អល្អច្រើនបាទនៅទីនេះអញ្ចឹងបើបងប្អូនចង់មកលេងហើយចង់ទិញចង់អីអាចមកមើលបានបាទនៅក្នុងផ្សារទំនើបពេលមួយកន្លែងនៅក្នុងក្រុងមែនដេឡាប្រទេសមីយ៉ាន់ម៉ានេះបាទបាទឥឡូវនេះចូលចតាយន្តហើយបាទគេឲ្យមើលតែបន្តិចហ្នឹងឥឡូវត្រូវចេញទៅវិញហើយបាទហើយនេះសតើជាក្រុមអ្នកព័ត៌មានមកពីប្រទេសជិតខាងយើងដែរទេមកពីប្រទេសថៃបាទមកពីថៃក្រុមអ្នកព័ត៌មានក្រុមអ្នករកស៊ីលើសាយទេសចរហ្នឹងត្រូវបានគេនាំមកដើម្បីផ្សព្វផ្សាយពីទេសចររបស់មីយ៉ាន់ម៉ានេះបាទឥឡូវនេះកំពុងវែងមែនតើហើយបាទគេដើរទៅចោលអស់ហើយមកហើយផ្សារទំនើបបាទផ្សារទំនើបនៅមីយ៉ាន់ម៉ាអញ្ចឹងមីយ៉ាន់ម៉ាក៏មានផ្សារទំនើបគេមិនធម្មតាដែរបាទមិនទៅអន់ទេបាទមានផ្សារទំនើបរក់របស់របរថ្លៃថ្លៃប្រែនណាហើយវិជាបរតក៏មានអ្នកមានអ្នកក្រអញ្ចឹងដូចគ្នាបាទមិនមែនសិតតែអ្នកក្រទេបាទគឺអ្នកក៏មានជីវភាពហើយ GDP វិជាបរតមានយ៉ាងណាក៏មិនទៀបជាងវិជាបរតយើងដែរជាងប្រទេសយើងដែរ GDP របស់គេនេះគឺថាខ្ពស់ជាងមជ្ឈមភាគដែលជាចំណូលប្រចាំឆ្នាំរបស់ប្រជាពលរដ្ឋម្នាក់ហ្នឹងគឺថាគេមានអត្រាខ្ពស់ជាងយើងដែរហើយមីយ៉ាន់ម៉ាប្រជាពលរដ្ឋគេក៏ច្រើនជាងយើងដែរជាង50លាននាក់ហើយផ្ទៃដីគេក៏ធំជាងយើងដែរបាទអញ្ចឹងជារួមមកសេដ្ឋកិច្ចមីយ៉ាន់ម៉ាមិនយ៉ាប់យើងពេកទេប្រទេសនេះបាទយើងមកចូលដល់ទីក្រុងគេដែលទីក្រុងមែនដេឡានេះជាទីក្រុងដែលមានគេថាផ្ទៃដីធំលំដាប់ទី2បន្ទាប់ពីយ៉ាងហ្គូននៅមីយ៉ាន់ម៉ានេះហើយចូលមកដល់កន្លែងនេះគឺថារៀងស៊ីវិល័យបន្តិចបាទការរស់នៅមិនដូចយ៉ាងហ្គូនពេកយ៉ាងហ្គូនយើងមើលទៅការរស់នៅដូចជារៀងបុរាណបន្តិចបាទដូចជានៅអតីតរដ្ឋធានីរបស់មីយ៉ាន់ម៉ាយ៉ាងហ្គូនអញ្ចឹងការរស់នៅនឹងរៀងនៅបុរាណបន្តិចតែមកដល់មែនដេឡានេះឃើញថារៀងស៊ីវិល័យក្រាន់បាដែរហើយហេដ្ឋារចនាសម្ព័ន្ធគេគឺថាធំធំហើយ
មកទីក្រុងគេប្រមាណនេះទូទស្សនិកជនយើងមើលទៅបរិយាកាសនៃការរស់នៅក៏ល្អដែរនៅយើងសម្បូរដីហុយដីអីចឹងទៅនៅមីយ៉ាន់ម៉ានេះតាមទីក្រុងគេប្រមាណនេះដូចជាទៅទីក្រុងម៉ាឡាហ្កាបាហ្កានទៅទីក្រុងបាហ្កានដែលជាអតីតរាជធានីរបស់គេកាលសម័យអង្គរយើងទៅបាហ្កាននោះដូចទៅទឹកដីអង្គរអញ្ចឹងប៉ុន្តែមើលទៅស្ថានភាពទស្សនវិជ្ជាមនោរម្យត្បិតថាជុំវិញនឹងដីអីច្រើនមែនប៉ុន្តែមិនសូវមានដីហុយមកបំពុលបរិយាកាសទេបាទទៅការរស់នៅដូចហើយតាមផ្លូវគេសម្បូរដើមឈើគេរៀបចំដាំដើមឈើអីតាមដងផ្លូវយ៉ាងសុខភាពយ៉ាងការរស់នៅដូចជាធ្វើឲ្យមានភាពបៃតងច្រើនបាទឥឡូវនេះនេះជាទស្សនវិជ្ជាទូទស្សនិកជនខ្ញុំសូមបង្ហាញតាមថ្នល់បន្តិចហើយឥឡូវនេះដល់ពេលវេលាដែលគេត្រូវនាំជិះរថយន្តទៅទៀតហើយអញ្ចឹងខ្ញុំសូមបិទបញ្ចប់ការផ្សាយនេះបន្តិចសិនតិចខ្ញុំនឹងបង្ហាញទស្សនវិជ្ជាទូទៅជូនទូទស្សនិកជនបានជ្រាបបន្តទៀតបាទសូមអរគុណ